ញងfan របស់កន្ទូធូអ្នកនរគ្នាជួយចុច like ចុច subscribe ចុចសញ្ញាកណ្ដឹងឲ្យ admin ដើម្បីមើលរឿងអ្នកទោះវ័យក្មេងប្រឡាញកំឡោះកំជិលផេះរឿងចាប់ fan ជាទីស្រឡាញ់របស់ admin នៅទីនេះគឺជាបណ្ដុំអ្នកទោសអ្នកនរគ្នាត្រូវបានគេឃុំឃាំងហើយក៏បានវាយកាប់ចាក់គ្នាពេញនឹងតែម្ដងតាមពិតវាជាក្លឹបមួយដែលវាវាយកាប់ចាក់គ្នាណាប៉ុន្តែត្រូវបានក្មេងស្រីម្នាក់បំបាក់ធ្វើឲ្យអ្នកដែលថាពួកបងធំទាំងអស់នេះលំបាកស្បាតអ្នកនោះគឺក្មេងស្រីរបស់យើងឈ្មោះថាធានពេលនេះធានអត់មានណាធានាចេញទេប៉ុន្តែជីតារបស់ទូប្រុសគឺមកធានាសំទោសឪពុករបស់ទូប្រុសគឺមកធានាធានចេញតែម្ដងប៉ុន្តែលក្ខខណ្ឌមានការដោះដូរហើយអ្នកវាយគ្នានៅនឹងឃើញធានគឺខ្លាចហ្មងធានគឺជាក្មេងស្រីដែលប្រកែមានសមត្ថភាពលក្ខខណ្ឌដោះដូរដែលមកតាមលោកតានឹងព្រមជួយលោកតាក្នុងការបដៅកូនប្រុសដល់កំជិលផេះរបស់គាត់មួយយានេះឲ្យខ្លាចទៅជាមនុស្សដែលខំប្រឹងធ្វើការងារហើយជាមនុស្សដែលស្រឡាញ់អនាគតដូចគេដូចឯងតែមួយយានេះអត់អញ្ចឹងទេអ្នកនរគ្នាគឺគាត់ខ្ជិលមែនតែនថ្ងៃណាក៏គាត់ចូលក្លឹបដើរលេងផឹកស្រីញីអូនបងទៅរហូតដល់ពេលធានមកដល់គឺធានបានមកហៅប៉ាត្រឡប់ទៅផ្ទះវិញពេលនោះគឺទូប្រុសរបស់យើងគាត់ថាចេះក្មេងស្រីច្រឡំឯងខ្ញុំមិនមែនជាប៉ារបស់ឯងទេធានបាននិយាយថាខ្ញុំអត់ច្រឡំទេលោកគឺជាប៉ារបស់ខ្ញុំដូច្នេះហើយថ្ងៃនេះលោកត្រូវតែទៅផ្ទះជាមួយនឹងខ្ញុំបើសិនជាខ្ញុំការអស់ការអត់ធ្មត់គឺប៉ាមិនរួចខ្លួនទេពេលហ្នឹងតួប្រុសរបស់យើងគាត់នឹកឃើញថាគាត់អត់ខ្វល់ទេសម្ដីក្មេងម្នាក់ហ្នឹងជួនកាលគ្រាន់តែជាក្មេងធម្មតាអញ្ចឹងណាដល់ពេលហើយអញ្ចឹងទៅតួធានហ្នឹងក៏បានអ្នកនរគ្នាដឹងស្រាប់ហើយគាត់ក៏បានទៅកំតិចឡានរបស់តួប្រុសយើងមួយយានឹងតែម្ដងលើកឡានឡើងជាប់ទោះបីជាមួយយាខំប្រឹងប្រឆេះរត់ទៅយ៉ាងណាក៏ទៅអត់រួចដែរដោយសារតែខ្លួនឯងមិនអាចធ្វើអ្វីបានក៏សម្រេចចិត្តថាតាមតួស្រីតាមធានតែម្ដងទៅណាក៏ទៅឲ្យតែបានបញ្ចប់បញ្ហានឹងដោយសេចក្តីសោមនស្សរីករាយពេលហ្នឹងហើយអ្នកនរគ្នាដឹងមិនទេគឺសម្រាប់ធានវិញណាតួប្រុសរបស់យើងមួយយាវិញណាគឺត្រូវបង្ខំឲ្យទៅធ្វើការតែធានមួយយាគឺអត់ព្រមទៅទេស្រាប់ពេលដែលធានដេកបានប្រើឲ្យអ្នកបម្រើនឹងគឺមកធ្វើបាបធានដោយចាប់កណ្ដូលបលែងចូលបន្ទប់គិតស្មានតែធានគឺជាក្មេងស្រីដែលខ្លាចរបស់អស់នឹងធានគឺជាក្មេងស្រីដែលពិការពុកម្ដាយតាំងពីក្មេងក្រុមហ៊ុនរបស់គាត់ដែលទុកឲ្យកូនត្រូវបានមីងរបស់គាត់នឹងគឺគាត់នឹងគឺតដើមយកទៅដល់ហើយចឹងទៅជាលក្ខខណ្ឌដែលធានមកធ្វើជាកូនរបស់ទូប្រុសដើម្បីមកបដៅទូប្រុសរបស់យើងឲ្យខំប្រឹងប្រែងធ្វើការអ្នកបំរើនៅនឹងខំយកកណ្ដុលមកបន្លាចក្មេងបន្លាចវិញភ័យលងញ័រខ្លួនរីឯទូប្រុសរបស់យើងណាបានព្យាយាមឲ្យគេធ្វើបាបគ្នាម្ដងហើយម្ដងទៀតអត់ជប់ឈរតែម្ដងហើយនិយាយទៅការព្យាយាមនេះគឺរៀងខ្លាំងក្លាសាហាវណាស់ដែរក្រោយមកទៀតអ្នកនរគ្នាតួប្រុសរបស់យើងណាក៏ត្រូវបានធានហ្នឹងគឺប្រមានវិញម្ដងពេលហ្នឹងហើយតួប្រុសត្រូវបានធានហ្នឹងគឺជីកជន់ផងវាយផងអីផងណាពីបត់ដែលខ្ជិលហើយបានប្រើគេឲ្យទៅធ្វើបាបខ្លួនធានគឺជាក្មេងស្រីដែលមិនចេះនិយាយច្រើនទេបើថាវាយបើថាដាក់ឲ្យអត់ចេះសំញ៉ាំឬក៏នៅតែអន្តៈច្រើនទេតួប្រុសរបស់យើងពេលនេះគឺគាត់មានអារម្មណ៍ថាគាត់ធ្វើអីអត់ចេញទេតួស្រីធានបានកាត់សក់របស់គាត់ខ្ទេចខ្ទីអស់លេងទោះបីជាគាត់ចង់ចេញទៅខាងក្រៅជួបអ្នកណាក៏ពិបាកជួបដែរព្រោះស្ថានភាពរបស់គាត់ណាគឺពិតជាគួរឲ្យខ្លាចខ្លាំងមែនតើអ្នកនរគ្នាដល់តែពេលហើយអញ្ចឹងទៅតួប្រុសរបស់យើងនឹងគាត់នឹកឃើញថាគាត់ទៅចាក់ចេញទៅជាមួយមិត្តភក្តិគាត់បានទៅដើរលេងផឹកស៊ីទៅសប្បាយរីករាយកន្លែងណាក៏បានដែរឲ្យតែគាត់ចង់ទៅហើយកុំឲ្យមានធាននៅនឹងឥឡូវនេះនៅប្រើល្បិចឲ្យធាននឹងធ្វើម្ហូបឲ្យញ៉ាំពេលដែលធាននឹងគឺធ្វើម្ហូបអ្នកនរគ្នាតួប្រុសយើងក៏ថាឆាប់ធ្វើទៅគេចង់ញ៉ាំស្នាដៃគ្នានេះខំប្រឹងធ្វើស្រាប់ថានោះរត់ទៅដើរលេងបាត់ទាញតែផ្ទះឆាមកទៅតាមរដល់កន្លែងហ្មងមានអីទេកន្លែងរបស់មួយយាលេងបើមិនក្លឹបការ៉ាអូខេផឹកស៊ីអោបស្រីក៏ជាកន្លែងលេងស្នូកភ្នាល់ឬក៏កន្លែងលេងបៀឲ្យតែលបែងស្រីស្រាគ្រប់ប្រភេទគឺជាកន្លែងដ៏សុខដុកស្ដំត្រជាក់ត្រជុំរបស់មួយយានេះឯងធានបានមកបង្ខំឲ្យត្រឡប់ទៅវិញដើម្បីធ្វើជាកូនល្អហើយចូលធ្វើការធ្វើងារប៉ុន្តែតួប្រុសរបស់យើងនៅតែប្រឆាំងមិនចូលដាច់ខាតហើយមិនខ្វល់ពីសម្ដីរបស់ធានឥឡូវនេះធានរបស់យើងក៏សុកចិត្តភ្នាល់លេងអាស្នុកនឹងជាមួយទៅបើសិនជាធានលេងបានប៉ាត្រូវតែត្រឡប់ទៅធ្វើការធ្វើងារពេលហ្នឹងតួប្រុសរបស់យើងអ្នកនរគ្នាគិតមើងងាយស្នាដៃរបស់ធានណាគិតថាធានធ្វើអត់បានទេពួកធានក៏ឲ្យក្មេងធម្មតានេះអ្នកនរគ្នាតែអាចធ្វើអ្វីបានឯដល់ថ្នាក់ហ្នឹងគឺវាប្រៀបដូចជាការយល់សប្តិមួយដែរអញ្ចឹងណាហើយដល់ពេលឲ្យទូប្រុសរបស់យើងវិញគឺគាត់
មើងងាយធានធានខ្លាំងអ្នកនរគ្នាព្រោះគ្មានណាគិតដល់ថាគ្មានប៉ុណ្្នឹងអាចធ្វើបានទេប៉ុន្តែធានធានយើងគឺអាចធ្វើបានអ្នកនរគ្នានៅពេលដែលកំពុងលេងនេះឃើញថាតួប្រុសរបស់យើងគឺមិនស្ដាប់បង្គាប់ហើយថែមទាំងឌឺដាក់ធានធានទៀតលេងហើយលេងទៀតរហូតដល់ធានធានទ្រាំមិនបានធានធានក៏ចាប់ផ្ដើមលេងទៅវិញនៅពេលដែលធានធានលេងទៅវិញអ្នកនរគ្នាអ្នកនៅនឹងភ្ញាក់ផ្អើលខ្លាំងមែនទែនពីអេយ៉ាបតរបស់ធានធានទេក្មេងនេះមកពីណាមិនក៏ប្រកែខ្លាំងម្ល៉េះទូប្រុសរបស់យើងគាត់ក៏ចោះចាញ់គាត់ថាធានធានប្រកែគាត់អត់មានអីទៅប្រកែជាមួយទេប៉ុន្តែគាត់ខ្ជិលធ្វើការគាត់អត់ចង់ធ្វើការទេគាត់ចង់ទៅដើរលេងដោះឆ្នេះហើយគាត់សាប់ភ្នាល់ចាញ់នឹងធានធានក៏មិនអាចទៅណាបានដែរចង់និយាយថានិយាយគ្នារួចហើយម៉ាត់ណាគឺម៉ាត់នឹងហើយក្នុងនោះអ្នកនរគ្នានឹងមកនិយាយធានធានគាត់ព្រមបដៅទូប្រុសយើងខំខ្វៀលខំតាមទាញឲ្យមកធ្វើការនេះណាដោយសារនៅក្នុងក្រុមហ៊ុននេះមានគូប្រជែងដែលគេចង់បានក្រុមហ៊ុនហ្នឹងទ្រព្យសម្បត្តិហ្នឹងវាត្រូវជាបងប្អូនរបស់ទូប្រុសដែរអ្នកនរគ្នាមិនមែនអ្នកណាឆ្ងាយទេវាគឺជាស៊ីនហានវាគឺនៅទីនេះគឺដើម្បីអញ្ចឹងហើយនៅពេលដែលឃើញទូប្រុសរបស់យើងស្ដាប់អត់បានអញ្ចឹងទៅប៉ូលីសក៏មិននាំធានធានត្រឡប់ទៅវិញនៅឃើញធានធានត្រូវបានគេនាំត្រឡប់ទៅវិញអញ្ចឹងណាខ្លាចធានធានជាប់គុកទៅទូប្រុសរបស់យើងគឺមកខាត់ហើយដល់ពេលខាត់មែនតើទៅគឺមិនមានប៉ូលីសមកពីណាគ្រាន់តែសន្តិសុខដែលឪរបស់ទូប្រុសជួលមកដើម្បីបំភ័យទូប្រុសយើងតែប៉ុណ្ណោះចង់ដឹងថាតើទូប្រុសយើងមានក្តីស្រឡាញ់ចំពោះធានធានដែរឬក៏អត់ទូប្រុសរបស់យើងនឹងមុតមមក្នុងការធ្វើអ្វីមួយឲ្យច្បាស់ការដែរឬក៏អត់ទៀតពិតទូប្រុសយើងគាត់មានអ្នកនរគ្នាគាត់ធ្វើបានហើយឥឡូវនេះគាត់ព្រមទៅធ្វើការហើយអត់មានណាបខំទេទៅដល់ចិត្តឯងហើយធានធាននឹងគឺជាអ្នកនៅពីក្រោយតាមការពៀនតាមមើលថែលោកឪពុកចេះទៅគឺខ្លាចបាត់បង់ធានធានខ្លាចគេចាប់ធានធានណាទៅទូប្រុសយើងសម្រាប់ចិត្តទៅធ្វើការបើថាលេងលេងហ្នឹងគឺគាត់មិនចង់ធ្វើចង់អីទេអ្នកនរគ្នាអើយដឹងស្រាប់ហើយគាត់គឺមនុស្សបកករឿងណាបកករហូតដល់ឪរបស់គាត់មិនដឹងថាបដៅកូនដោយវិធីណាទៀតពួកគាត់ប្រើអស់វិធីហើយធានធានក៏យកស្គរក្របមកតាមអញ្ចឹងមកជួបជាមួយអាសឹងហានគេកំពុងតែចង់បានទ្រព្យសម្បត្តិរបស់ទូប្រុសមួយចដូនមួយមិនបងប្អូនបង្កើតអីគ្នាណាចដូនមួយនឹងឯងអញ្ចឹងគ្រាន់ថាសិទ្ធិគ្រប់គ្រងមរតកបានទៅលើឪពុករបស់ទូប្រុសដល់ជំនាន់កូនក៏បានទៅលើទូប្រុសយើងទៀតអញ្ចឹងហើយបានជាពួកនេះគេអត់សុខចិត្តអត់សុខថ្លើមទេគេថាហេតុអីបានត្រូវបានទៅលើទូប្រុសរបស់យើងតែរហូតចឹងហើយបានគេចាប់ផ្ដើមមានការប្រឆាំងតតាំងតវ៉ាគេមិនព្រមចុះចាញ់អ្វីទាំងអស់នេះស្រួលទេគេមិនជឿថាទូប្រុសរបស់យើងនឹងគឺត្រូវសោយសុខលើកំណត់ទ្រព្យនេះរហូតទេដាច់ខាតគេត្រូវតែដោះស្រាយបញ្ហាហ្នឹងឲ្យចេញនិយាយមែនតែនទៅពួកនឹងក៏ព្យាយាមដោះស្រាយមែននឹងឯងតែវាអត់ចេញទៅតាមផ្លូវដែលវាចង់បានទេវាចេញខ្លាយទៅជាអន្ទាក់ដាក់កខ្លួនឯងទៅវិញពេលហ្នឹងទូប្រុសរបស់យើងគាត់ចាប់ផ្ដើមយល់គាត់ថាអូហេតុអីបានជាប៉ារបស់គាត់ចង់ឲ្យគាត់មកធ្វើការហេតុអីបានជាធានប្រើយុទ្ធសាស្ត្រធាស់ក្តៅដាក់គាត់ដើម្បីឲ្យគាត់បោកកន្លែងនេះពេលមកដល់ទើបដឹងថាកលួយដែលគាត់បានចាយស្ដុកស្ដាំចេញពីក្រុមហ៊ុនមួយនេះគឺកំពុងតែត្រូវបាត់បង់ទៅបន្តិចម្ដងដោយសារតែមានការប្រកួតប្រជែងរវាងគាត់ជាមួយនឹងជីដូនមួយរបស់គាត់ពេលហ្នឹងហើយបានធានថាត្រូវតែរឹងមាំបន្តិចទៅបើមិនចឹងទេគឺធ្លាក់ខ្លួនវេទនាហើយពីព្រោះអីបើសិនជាក្រុមហ៊ុនបានទៅលើកដាប់ដៃរបស់ប្អូនជីដូនមួយគាត់គឺគ្រប់យ៉ាងគឺរលាយជាពិសេសគាត់និងឪពុកគឺត្រូវបានគេបដិញចេញមុនគេដែលហើយចឹងទៅអ្នកនរគ្នាគាត់ក៏ភ្ញាក់រលឹកចឹងទៅហើយដល់ពេលអាហ្នឹងគាត់ឃើញធានគឺខ្លាចហ្មងអាសិង្ហាណាឃើញធានគឺខ្លាចហ្មងសារធានវាយសាហាវអ្នកនរគ្នាលើកបោះលើកបោកណាដាក់ផាំងល្មមថាគេហ្នឹងរើអត់រួចហើយមកចង់ធ្វើឯងណាស្អីគេធ្វើជាអ្នកត្រឹមត្រូវក៏ត្រឹមត្រូវមិនចេញជាមួយកូននឹងដែរពួកកូននឹងសាហាវអ្នកនរគ្នាវាយសាហាវហ្មងអ្នកទោសឲ្យសាក់កូនចៅគ្នាអស់ហើយសម្រាប់ស៊ីនហានវិញវានៅតែបន្តរៀបចំផែនការដើម្បីចាត់ការទៅលើទូស្រីរបស់យើងតែទូប្រុសនឹងធានណាគឺសហការគ្នារីករាយវគ្គហ្នឹងធ្លាប់តែឃើញទូប្រុសរបស់យើងអត់ចូលចិត្តធានតែឥឡូវនេះគឺបាត់ធានអត់បានទេគ្រប់យ៉ាងគឺធានជាកូនសំណប់តែម្ដងហើយធានណាពីអ្នកនឹងទូប្រុសយើងធ្វើបាបអាស៊ីនហានេះបានឲ្យវាលេងទូទាយហើយវាក៏និយាយអាក្រក់រឿងស្រីរឿងការរុំភេទរស់នៅស្អីហ្នឹងណាចៃដានអីវ៉ាប៉ះចំឪខ្លួនឯងវាគឺជារឿងអាម៉ាស់មុខខ្លាំងមែនតើនៅទង្វើអាក្រក់របស់ខ្លួនឯងដែលបានលើកឡើងនៅចំពោះមុខបុគ្គលិកជាច្រើនហើយពេលហ្នឹងវាបន្ទោសវាថាចែកមកពីទូប្រុសហើយនឹងក្មេងចង្រៃម្នាក់ហ្នឹងឯងកុំអីក៏គេមិនមែនទៅជាអញ្ចឹងដែរ
tới đã hai chân tới cứ tu pro bảo dương cái thang trẻ hát ấy mà cho bạc can nẹt đợt tí bạc luôn anh thưa ban lõ cứ về lõ ha gì mình tẹt tôn cho mùi nẹt đợt tí tì hai đợt thưa rồi bảo xin han để đó khía bên nó cứ vía cặp bông ta ở đôi thả chi diêm chui côn ta sầm đáy nó chụp một cái thưa đi cho luôn anh chẳng chui hai tam bật vía cho mùi côn vía nó cứ tiêm không ca sầm lạp thiền thiên cái đôi chia bẩm bạ nơi mình tập phim rồi bảo tu pro cho mùi thiền thiênตัวโปรยังกอดดังเรื่องแท้เทียนเทียนนั่นคือตระการโยกรมฮนได้ชี้เกดำนายระบอบมาได้นั่งตลอดมาวิ่งหายไปนั่นคือกอดรออาการเราเพลย์โจแต่ขนมเตียนนั่งนำไปดอสไลอรุยตีหายตัวโปรยังกอดกับปรินเทียนเทียนแต่เสียซอที่ได้แท้เทียนเทียนทอมหายตระเจอเสียซอบ่มันเจอเสียซอที่เทียนเทียนก็ปีบะได้ขนมการตามเราปงมาได้บองปนยึดมันไอจังเตอสมตู้นองการดอสไลปัญหากรมฮนระบอบปงมาได้แต่บ้านมาซอตกเอาอะไรนี่เทียนเทียนคำเรียนไปหลังได้ลู่ตัวโปรยังชอบทำเหมือนเขาโคจะจังแต่ลุยดาลุยไอ้แต่เหลืออัดจังเนี่ยดอกนี่คือจังแต่ในเตะในจมจมูกในกรุษาจมูกในเทียนเทียนนี่คือเจียวไว้ได้ตู้ประระบยืงกอดจับดามปลายปลัวคลั่งเหมือนเต้นhaiดาวตะเปhaiเนี่ยดอกนี้อาซินแฮนวิ่งเวียนเคยหันเจเวียนหนังปลากลุ่มมาโชว์ใบกลุ่มวิธีถ้วยอย่างแหน่ตระแต่แต่ดามโยเอาไว้ได้เจียวระบตู้ประมาคลายเจียวระบเวียในขนมการประจมนี่นะเนี่ยดอกนี้คือตู้ประระบยืงก่อนมีฟลามุยฟลานั้นคือถั่วเอากลุ่มหุ่นแต่มูนั้นวีไอดำเนินการบ้านhaiดาวตะเประบอาซินแฮนนะบอกเธอเทียนเทียนนั่งเอาเธอตามอยู่ฟลาคลายคลายแต่เอาตัวประระบยืงดอนมาล้างทลายล้างเธอบอดบังห้าอย่างปีกรมฮนแต่ตรึสะกาจมุ้ยดอกสายจมุ้ยสลับแต่ตัวประยืงกอดบัดฟลาให้เดิมฟลาบัตนาตีตามปัดฟลาทั้งตรึบ้านปูนี่ระบาสินแฮนลุยเตยลุยหายกับจียิมโยเตอเละเลียมให้โยมาเอาเทียนเทียนดำใบเอาเทียนเทียนคลายเตยจะเนี่ยมินโตกับหอกจังจับอันจังเนี่ยดอกเนี่ยเทียนเทียนใบจากการเชิงตัวประระบยืงก่อนโยฟลาโยไอ้นั่งโยมาเอาตัวประระบยืงวิ่งได้เพื่อสินแฮนวิจับดาวเมียนกากระได้คอกระให้คลางเหมือนเต้นตัวใบจะมีเวียนเมียนลุยปะปนหาเวียนในตาเหมือนอาร์ตโดยแท้ในแต่มันอาจชนะกีบานจังไงเนี่ยดอกนี่ดาวตะเปหายจังเตอกรมฮนกับปงตาประจุมกับปงตาจะบกจะบอลเนี่ยปีปลุกไอ้เกตรกาโดมาจากพิฮนเนี่ยปันไตก่อนทาวิอัดบานสมราชตูประระบยืงในอัตเพียนเอาไปเดือดเทียนเทียนโยฟลาปีปูระบอกก็ตลอดบวชบานเนี่ยในขนมกรมฮนจับประดามมีนจุ่มเนื้อจัดเลยตัวประระบยืงจับประดามตกจัดมีนจุ่มเนื้อจัดจับประดามประดอกระไดสังคมหายดาวเวกเก็บบอชแนลได้เนี่ยดอกนี่บอชแนลจังด้วยทาประเทศมุยมุนหนึ่งจุดดาวเวกบอชแนลเถิดตายโดยทางมีนจะแนะดังถือแต่ปากกายนี่ปากกายโนจังไงนะแต่ถ้าไปหาตัวประระบยืงตามธรรมดาก่อนมีปากกายไอตีแต่ในเทียนเทียนในกระบายจึงแต่เผื่อก่อนมีกายหยดดังเอาไว้เส้นตามมาอย่างแต่เทียนเทียนปราบตีอันนี้โดยจังใหญ่ปราบยืงจังอาการปัดได้แสดงประตูเจทามมันเผื่อโกนึงละอ้อยนะวิสระบานทำแผลใต้เรื่องปีตูนมีนหนึ่งการเผื่อจึงผมรู้ละอ้อยตัวใบจุดทางเขมรเป็นนิวิมจับปรำปันใต้กรุบยางมาดอกขนมกายในระบบวิรุตาหายตัวประระบยืงมาตามเพลย์กระจุจมูกกรมบองทมปีเนี่ยตามเปลี่ยนน่ะนั่งจบกุกหาปีเนี่ยนั่งกระเตะบ้านถิ่นที่นั่งไว้จังงอบจังรัวอะไรในบ้านมาจุจมูกเทียนวิ่งสู้ทานในหน้าไปเจียมาเอาสำหรับตัวโปรคือประกาศเจียสินแฮนังไอก่อนแต่ดังเรื่องเพลียมนะเทียนจับดำตอดได้ปะมนุษย์สลับบัดหมดบัดก่อเชิงอะไรเนี่ยดอกนี่เป็นนี่คือตัวประระบยืงคือหมอจอนไก่จมูกนั่งระบาสินแฮนเนี่ยดอกนี้คือตัวประระบยืงมาดับใบจวนกายหนังไอให้ตัวใส่ยืงกันในหนังได้ดับบานจุยสังครัวตัวประระบยืงใหญ่แต่คือเทียนคือจะเนี่ยจุยจ่อซาแต่มาดองอะไรเนี่ยเทียนก็จับดามเราเคยสัญญาท้ายบันในทางเราเมานั่นคือดับใบเตรียมมรดะระบมาได้ตลอดตัวเองตัวใบชี้เยี่ยมบางฮันไอกระแสปรับนี่ปรับนู่นจะน่ากระดอยแต่กรุษานี่คือจะกรุษาหลบล้นคลั่งหมดพอดจังซอยซอกเลือดตรอบสมบัติเนี่ยดอตเตยหายกับแบนมันตัวตัวสกอตฮาไอกระแสระบบเทียนคือจะกาเปิดเป็นเทียนเคยจังคังกระจับประเดี๋ยวปูหนึ่งมิลต่างปีเนี่ยนั้นสมปองให้สมปองเตียนหนึ่งดับบองให้ตัวประยืงก่อนกระเจงหมกมาจุยเนี่ยนะคือแบบจุยจับเทียนได้คือจุยเทิมดังเทิมหรือถั่วปูนี่เตยเทียนไว้จังงอบจังรัวเนี่ยดอกนี่ให้ดอกเป็นสินแฮนไว้เนี่ยเป็นนักวิทย์ดังครูนข้อมองในเรื่องกันหล่อมาแต่ใบเถื่อเรื่องดับใบทำแหลกคำห่อไอตัวประระบยืงวันใต้ยานามันเตยบานดอกมันใส่บรรจับหายครูซาระบายสินแฮนนั่นคือดังแต่เตยรู้อย่างไม่ตีสะดอกสะดำจังที่ในจังหวัดตรัสมาแดดดอกเตยดอกตะเปหายเนี่ยดอกนี้
ពេលនឹងធានដំបងថារត់ចេញវាតាទូប្រុសយើងខំ20តាមពិតអត់ទេទៅយកលិខិតផ្ទេរកម្មសិទ្ធិណាជាកូនរបស់ទូប្រុសយើងចាប់ពីពេលនេះតទៅ